កិច្ចសន្យាទិញជាកិច្ចសន្យាដែលគេតែងតែជួបប្រទះយ៉ាងញឹកញាប់បំផុតនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃហើយដែលគ្រប់គ្នាគួរតែស្វែងយល់អំពីសិទ្ធិនិងករណីកិច្ចរបស់គូភាគីនៃកិច្ចសន្យានេះសំណួរសួរថាតើអ្វីទៅជាកិច្ចសន្យាទិញលក់តាមនិយមន័យដែលមានចែងក្នុងមាត្រាទី515នៃក្រមរដ្ឋប្បវេណីកិច្ចសន្យាទិញលក់គឺជាកិច្ចសន្យាមួយដែលភាគីម្ខាងហៅថាអ្នកលក់មានករណីកិច្ចត្រូវផ្ទេរកម្មសិទ្ធិលើវត្ថុណាមួយទៅឲ្យភាគីម្ខាងទៀតហៅថាអ្នកទិញហើយអ្នកទិញនេះមានករណីកិច្ចទូទាត់លុយជាថ្លៃវត្ថុនោះទៅឲ្យអ្នកលក់បើមើលទៅលើនិយមន័យនេះយើងមើលឃើញថាកិច្ចសន្យាទិញលក់គឺជាកិច្ចសន្យាដែលយើងធ្វើជាញឹកញាប់ជាងគេនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃពេលខ្លះយើងក៏ចាប់អារម្មណ៍ដឹងថាវាជាកិច្ចសន្យាទិញលក់ដូចជាការទិញលក់ដីធ្លីផ្ទះជាដើមពេលខ្លះយើងក៏ធ្វើកិច្ចសន្យាទិញលក់ដោយមិនចាប់អារម្មណ៍ដឹងខ្លួនថាកំពុងតែធ្វើកិច្ចសន្យាទិញលក់ដូចជាពេលយើងទៅផ្សារទិញខោអាវទិញសាច់ត្រីទិញបន្លែឬក៏ទៅទិញគ្រឿងទេសអំបិលវិជែងស្ករគឺសុទ្ធសឹងតែជាកិច្ចសន្យាទិញលក់សំណួរសួរទៀតថាក៏ប៉ុន្តែនៅក្នុងកិច្ចសន្យាទិញលក់ដូចដែលបានរៀបរាប់ខាងក្រោមនេះយើងមិនដែលមានកិច្ចសន្យាជាលាយលក្ខណ៍អសរទេគឺធ្វើឡើងត្រឹមតែផ្ទាល់មាត់ទៅទេតើវាជាកិច្ចសន្យាទិញលក់ដែលមានសុពលភាពតាមផ្លូវច្បាប់ដែរឬទេកិច្ចសន្យាទិញលក់ទូទៅច្បាប់មិនតម្រូវថាត្រូវធ្វើឡើងជាលាយលក្ខណ៍អសរនោះទេលើកលែងតែករណីដែលមានបញ្ញត្តិពិសេសណាមួយឧទាហរណ៍កិច្ចសន្យាទិញលក់ផ្ទះឬដីធ្លីជាដើមដូច្នេះការព្រមព្រៀងទិញលក់ធ្វើឡើងដោយផ្ទាល់មាត់គឺជាកិច្ចសន្យាដែលមានសុពលភាពពេញលេញតាមផ្លូវច្បាប់ក៏ប៉ុន្តែគូភាគីនៃកិច្ចសន្យាអាចប្រងព្រៀងគ្នាកំណត់លើកិច្ចសន្យាជាលាយលក្ខណ៍អសរបានអាចធ្វើត្រឹមតែជាលិខិតឯកជនឬអាចធ្វើជាទម្រង់លិខិតយថាភូតផលប្រយោជន៍នៃការធ្វើកិច្ចសន្យាជាលាយលក្ខណ៍អសរគឺតាក់ទងនឹងផុសតាងនៅក្នុងករណីកិច្ចមានវិវាទបើធ្វើត្រឹមតែមាត់កិច្ចសន្យាទិញលក់នេះមានសុពលភាពពេញលេញពិតមែនក៏ប៉ុន្តែនៅពេលមានវិវាទការបង្ហាញផុសតាងអំពីអ្វីដែលនិយាយគ្នាតែមាត់ទៅទេគ្មានលិខិតជាលាយលក្ខណ៍អសរវាអាចនឹងមានបញ្ហាស្មុគស្មាញណាមួយទៀតការប្រងព្រៀងគ្នាត្រឹមតែផ្ទាល់មាត់វាអាចនាំឲ្យមានភាពស្រពិចស្រពិលការយល់ច្រឡំទៅលើអ្វីដែលបានប្រងព្រៀងគ្នាឬក៏ការភ្លេចភ្លាំងជាដើមបើសរសេរជាលាយលក្ខណ៍អក្សរវាអាចធ្វើឲ្យគូភាគីយល់ច្បាស់ជាងអំពីខ្លឹមសារនៃកិច្ចសន្យាដូច្នេះកិច្ចសន្យាទិញលក់បើទោះបីជាច្បាប់មិនតម្រូវក៏ដោយក៏គូភាគីគួរតែពិចារណារៀបចំធ្វើជាលាយលក្ខណ៍អក្សរដែលជាពិសេសចំពោះកិច្ចសន្យាដែលមានទំហំទឹកប្រាក់ច្រើនឬក៏មានលក្ខណៈស្មុគស្មាញអាចនាំឲ្យមានការយល់ច្រឡំឬយល់មិនច្បាស់អំពីខ្លឹមសារនៃកិច្ចសន្យាសំណួរបន្តទៀតគឺថាចុះបើសិនជាកិច្ចសន្យាជាលាយលក្ខណ៍អក្សរនេះចាំបាច់ត្រូវសំណួរសួរទៀតថាចុះបើសិនជាការធ្វើកិច្ចសន្យាជាលាយលក្ខណ៍អក្សរនេះចាំបាច់ត្រូវរកមេធាវីឲ្យសរសេរឲ្យតើសហុយក្នុងការធ្វើលិខិតស្នាមនេះខាងណាជាអ្នកចេញក្រមរដ្ឋប្បវេណីមាត្រាទី522កំណត់ថាសហុយធ្វើលិខិតឬសហុយផ្សេងៗទៀតដែលចំណាយក្នុងការធ្វើកិច្ចសន្យាលក់ទិញភាគីទាំងសងខាងត្រូវចេញស្មើគ្នាក៏ប៉ុន្តែបើសិនជាគូភាគីប្រងព្រៀងគ្នាចង់កំណត់ផ្សេងក្រៅពីនេះក៏ច្បាប់មិនហាមគាត់ដែរត្រង់ចំណុចនេះយើងសង្កេតឃើញថាក្រមរដ្ឋប្បវេណីខ្មែរចែងខុសពីច្បាប់បារាំងព្រោះក្រមរដ្ឋប្បវេណីបារាំងតែងកំណត់ឲ្យអ្នកទិញជាអ្នកទទួលបន្ទុកលើសហុយក្នុងការធ្វើលិខិតនិងសហុយពាក់ព័ន្ធផ្សេងទៀតក្នុងការធ្វើកិច្ចសន្យាទិញលក់គឺជាបន្ទុករបស់អ្នកទិញដូច្នេះនៅក្នុងកិច្ចសន្យាទិញលក់ផ្ទះអ្នកទិញគឺជាអ្នកទទួលបន្ទុកបង់ថ្លៃធ្វើលិខិតស្នាមផ្ទេរកម្មសិទ្ធិដែលត្រូវធ្វើដោយសាករីសំណួរតើអ្នកទិញនិងអ្នកលក់ត្រូវមានកាតព្វកិច្ចអ្វីខ្លះករណីកិច្ចរបស់អ្នកទិញចំពោះអ្នកទិញកាតព្វកិច្ចមានតិចជាងអ្នកលក់កាតព្វកិច្ចធំបំផុតរបស់អ្នកទិញគឺបង់ថ្លៃទិញទៅតាមកិច្ចសន្យាការបង់ថ្លៃទិញនេះគឺត្រូវធ្វើតាមកាលបរិច្ឆេទនិងទីកន្លែងដែលបានកំណត់នៅក្នុងកិច្ចសន្យាកាតព្វកិច្ចមួយទៀតគឺជាកាតព្វកិច្ចទទួលវត្ថុទៅតាមការកំណត់ក្នុងកិច្ចសន្យាតាមមាត្រាទី559នៃក្រមរដ្ឋប្បវេណីប្រសិនបើអ្នកទិញមានការយឺតយ៉ាវក្នុងការបំពេញករណីកិច្ចទទួលវត្ថុអ្នកអាចទាមទារសំណងប្រសិនបើការយឺតយ៉ាវនេះនាំឲ្យគាត់ទទួលរងនឹងការខូចខាតអ្វីមួយ
ឬក៏អាចទាមទាររំលាយកិច្ចសន្យាទិញលក់នេះបានម្យ៉ាងទៀតប្រសិនបើដល់ថ្ងៃកំណត់ទទួលវត្ថុបើអ្នកទិញមិនមកទទួលទេអ្នកទិញត្រូវជាអ្នកទទួលបន្ទុកហានិភ័យនៃការបាត់បង់ឬខូចខាតវត្ថុនេះករណីកិច្ចរបស់អ្នកលក់ចំពោះអ្នកលក់វិញកាតព្វកិច្ចសំខាន់ទី1របស់គាត់គឺត្រូវប្រគល់វត្ថុឬផ្ទេរសិទ្ធិលើទ្រព្យសម្បត្តិដែលគាត់បានប្រងព្រៀងលក់ទៅឲ្យអ្នកទិញសិទ្ធិលើទ្រព្យឬវត្ថុដែលត្រូវបានប្រគល់ទៅឲ្យអ្នកទិញនេះត្រូវតែមានបរិមាណនិងគុណភាពដូចអ្វីដែលបានប្រងព្រៀងគ្នាម្យ៉ាងទៀតប្រសិនបើការប្រគល់វត្ថុឬការផ្ទេរសិទ្ធិលើទ្រព្យត្រូវធ្វើនៅក្រោយការបង្កើតកិច្ចសន្យាលក់អ្នកលក់មានករណីកិច្ចថែរក្សាវត្ថុឬទ្រព្យនោះឲ្យបានគង់វង្សល្អរហូតដល់ពេលប្រគល់ទៅឲ្យអ្នកទិញច្បាប់តម្រូវឲ្យអ្នកលក់ថែរក្សាវត្ថុឬទ្រព្យដែលជាកម្មវត្ថុនៃការលក់នេះឲ្យបានម៉ត់ចត់ក្នុងនាមជាអ្នកគ្រប់គ្រងដ៏ល្អដូចជាការថែរក្សាទ្រព្យផ្ទាល់ខ្លួនឯងផ្សេងទៀតអញ្ចឹងដែរមិនមែនអាងតែបានចុះកិច្ចសន្យាលក់រួចហើយទុកវត្ថុនោះចោលលែងរវីរវល់ថែទាំនាំឲ្យបាត់បង់ឬខូចខាតនោះទេក្នុងករណីដែលអ្នកលក់ធ្វើឲ្យបាត់បង់ឬខូចខាតវត្ថុដែលជាកម្មវត្ថុនៃការលក់ដោយសារតែមានការធ្វើប្រហែសមិនគោរពកិច្ចសន្យាថែរក្សាវត្ថុដោយមានចែងក្នុងច្បាប់នេះទេគាត់នឹងត្រូវទទួលខុសត្រូវចំពោះអ្នកទិញទៅតាមអ្វីដែលបានចែងក្នុងកិច្ចសន្យាឬត្រូវសងសំណងខូចខាតទៅតាមការចែងក្នុងក្រមរដ្ឋប្បវេយនីតកតងនឹងសំណងខូចខាតក្នុងករណីមិនគោរពកាតព្វកិច្ចតាមកិច្ចសន្យាករណីកិច្ចសំខាន់មួយទៀតរបស់អ្នកលក់គឺករណីកិច្ចផ្ដល់ព័ត៌មានចំពោះអ្នកទិញគឺព័ត៌មានចាំបាច់ដែលជាប់ពាក់ព័ន្ធនឹងវត្ថុដែលខ្លួនលក់នេះជាពិសេសក្នុងករណីលក់ផ្ទះឬក៏លក់ដីអ្នកលក់ត្រូវពន្យល់ដល់អ្នកទិញឲ្យបានច្បាស់លាស់អំពីខ្លឹមសារនៃសិទ្ធិលើអចលនវត្ថុអំពីព្រំដែននៃអចលនវត្ថុនិងពីបន្ទុកផ្សេងៗដែលអាចមានលើអចលនវត្ថុនេះដូចជាករណីមានសេវភាពតម្រូវឲ្យបើកផ្លូវឆ្លងកាត់ទៅដីអ្នកជិតខាងជាដើមប្រសិនបើអ្នកលក់មិនបំពេញតាមករណីកិច្ចដល់ព័ត៌មាននេះទេឬផ្ដល់ព័ត៌មានមិនគ្រប់គ្រាន់ឬមិនច្បាស់លាស់គាត់ជាអ្នកទទួលខុសត្រូវចំពោះការខូចខាតណាមួយដែលកើតឡើងដោយសារការខកខានមិនបានផ្ដល់ព័ត៌មាននេះម្យ៉ាងទៀតប្រសិនបើអ្នកលក់ផ្ដល់ព័ត៌មានមិនលម្អិតឬលាក់បាំងការពិតដោយចេតនាហើយព័ត៌មានមិនពិតឬព័ត៌មានដែលបានលាក់បាំងនេះគឺជាចំណុចសំខាន់ដែលមានឥទ្ធិពលលើការសម្រេចចិត្តរបស់អ្នកទិញក្នុងករណីនេះអ្នកទិញអាចសូមលុបចោលកិច្ចសន្យានេះបានដោយលើកយកការឆោកបោកមកធ្វើជាមូលហេតុសំណួរសួរទៀតថានៅក្នុងការអនុវត្តជាក់ស្ដែងយើងមើលឃើញនៅក្នុងការទិញលក់ពេលខ្លះមានការតម្រូវឲ្យអ្នកទិញកក់លុយទុកមុនតើការកក់លុយទុកមុននេះមានចែងកំណត់ក្នុងច្បាប់ដែរឬទេនៅក្នុងកិច្ចសន្យាទិញលក់ការបង់ប្រាក់មិនមែនជាកាតព្វកិច្ចដែលត្រូវធ្វើទេក៏ប៉ុន្តែច្បាប់ក៏មិនបានហាមឃាត់ដែរមានន័យថាវាអាស្រ័យទៅតាមការកំណត់របស់អ្នកទិញនិងអ្នកលក់ក្រមរដ្ឋប្បវេយនីមានចែងអំពីរឿងច្បាប់កក់នេះគឺចែងត្រង់មាត្រាទី518ដែលថាបើអ្នកទិញបានកក់ប្រាក់ទៅឲ្យអ្នកលក់អ្នកទិញអាចរំលាយកិច្ចសន្យាទិញលក់វិញដោយបោះបង់ប្រាក់កក់នេះចោលចំពោះអ្នកលក់វិញក៏អាចរំលាយកិច្ចសន្យានេះបានដែរដោយត្រូវសងប្រាក់ស្មើនឹង2ដងនៃប្រាក់កក់នេះវិញមានន័យថាត្រូវប្រគល់ប្រាក់មកឲ្យអ្នកទិញវិញហើយត្រូវបូកបន្ថែមពីលើនៅប្រាក់សំណងដែលស្មើនឹងប្រាក់កក់នេះ